បងប្អូនមកគ្រឿងនេះណាឡានស្រាក់លេខទេប៉ុន្តែនិយាយពីថាថ្មីដូចឡានស្លឹកពុនថ្មីអញ្ចឹងបងប្អូនទាំងគ្នាតោះកាមេរ៉ាមែនចូលមកចាប់មកជុំមកបងប្អូនណែមានជាមួយនឹងបើកដបោទៀតបងប្អូនទាំងគ្នាណាផ្នែកខាងក្នុងខ្ញុំចង់ប្រាប់បងប្អូនថាខ្មៅស្អាតខ្លាំងឆ្លោះខ្លាំងមែនតើបងប្អូនទាំងគ្នាណាចាហើយមកគ្រឿងនេះបងប្អូនស្លាកលេខគឺមហាខ្ពស់បងប្អូនស្លាកលេខក្បាលស៊ីបងប្អូនអ្នកមុនយកទៅបានតែរយៈពេលខ្លីទេបងប្អូនក៏ដោះដូរសេរីបងប្អូនទាំងគ្នាណាចាមកគ្រឿងនេះបង option គឺអែមមែនតើបងប្អូនណាណែ hybrid បងប្អូនទាំងគ្នាចាបងប្អូនណាខ្លះចង់បានប្រភេទ Alphard ឆ្នាំផលិត2012ចង់បានពណ៌ខ្មៅមានជាមួយនឹងប្រព័ន្ធ hybrid ជំនួយបងប្អូនអាចមកមើលជាមួយនឹងមួយគ្រឿងនេះបានបងប្អូនទាំងគ្នាផិនភាគឡានខ្ញុំធានាជូនបងបងឡានមូលមិនមានប្រវត្តិបុកមិនមានប្រវត្តិប៉ះមិនមានប្រវត្តិកាត់តស្ងោបដូរពណ៌ទេជើងក្រោមអីគឺមកថ្មីមកស្អាតមកលេះតែម្ដងបងប្អូនទាំងគ្នាណាបងប្អូនអាចមើលមកជុំបានបងប្អូនទាំងគ្នាហើយបើនិយាយពីទឹកថ្នាំវិញណាគឺឃើញចេញមកឡើងស្រស់ខ្លាំងមែនតើបងប្អូនពណ៌ខ្មៅចង់យកទៅប្រើប្រាស់ជាលក្ខណៈបែបគ្រួសារក៏បានចង់យកទៅដឹកក៏បានដែរបងយើងយកទៅរកស៊ីអញ្ចឹងណាបងប្អូនពេលខ្លះចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍បងប្អូនអាចមកមើលជាមួយនឹងមួយគ្រឿងនេះបានឆ្នាំ012បងប្អូនទាំងគ្នាណាស្អាតថ្មីលះខ្លាំងមែនតើបងប្អូនណាដែលគាត់ឃើញវីដេអូនេះស្រូតតិចសម្រាប់ Alphard ខាងខ្ញុំគឺអត់សូវនៅយូរប្រហែលទេណាបងប្អូនទាំងគ្នាបញ្ជាក់ជូនបងបងមិនមែនមានតែឡានស្លាកលេខទេបងណាឡានស្លាកពុនថ្មីក៏មានដែរចាមានជាមួយនឹងខ្មៅមានសមាន08មាន010មាន012បងប្អូនទាំងគ្នាស្រឡាញ់ពេញចិត្តមកដល់ជាមួយនឹងទីតាំងពុទ្ធិមានលេបទេផនបានបងប្អូនទាំងគ្នាណាគ្រប់ប្រភេទឡាននៅទីនេះគឺមានការធានាឲ្យបងបងច្បាស់លាស់ទៅលើគុណភាពមួយដល់មួយយកទៅប្រើប្រាស់ទៅបងប្អូនទាំងគ្នាចង់មកឡានស្អាតមកនេះចង់បានលក្ខខណ្ឌដែលល្អមកនេះបងប្អូនទាំងគ្នាកុំភ្លេចណាអរគុណ។